បាទសូមអរគុណការគោរពស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់គេឯងឬក៏គុណខ្មែរប្រដាល់ហើយនៅថ្ងៃនេះយើងខ្ញុំបានវិលត្រឡប់មកវិញទៀតហើយ ហើយមួយវិញទៀតរឿងធំដែលអ៊ីរ៉ង់គិតមែនតើនោះគឺតើរឿងធំអីពេលដែលប៉ះកម្ពុជាណាសពសំតែយើងសាច់រឿងថ្មីអ៊ីចឹងកុំឲ្យខាតពេលយើងចូលទៅសាច់រឿងលោកហ្វីលិចដាម៉ាស់មុនដោយតទៅមកហើយពុកម៉ែបងប្អូននេះគឺជាហេតុផលដ៏អស្ចារ្យកម្ពុជាអាចធ្វើឲ្យផ្អើលពិភពលោកពេលប៉ះកីឡាករនិងក្រុមជម្រើសជាតិអ៊ីរ៉ង់យប់នេះ ក្រុមអ៊ីរ៉ង់នឹងបើកកីឡាដ្ឋានយៈរបស់ខ្លួនស្វាគមន៍កូប្រេកម្ពុជានៅថ្ងៃទី 10 ខែតុលាឆ្នាំ 2019 ខាងមុខនេះក្នុងវគ្គជម្រុះពានរង្វាន់ FIFA World Cup 2022 នេះជាជំនុំមួយដែលមើលទៅខុសគ្នាឆ្ងាយខ្លាំងរវាងកម្រិតលេងរបស់អ៊ីរ៉ង់និងក្រុមភ្ញៀវកម្ពុជាព្រោះក្រុមម្ចាស់ផ្ទះជាគីឡូលេងនៅ World Cup ជុំប្រដាច់ព្រាត់ទៅហើយនឹងពុកម៉ែបងប្អូន ទោះជាមើលទៅកម្រិតនៃឆ្ងាយគ្នាមែនតែតាមការលេងចាក់ស្ដែងនៅពេលបច្ចុប្បន្នក្រុមអ៊ីរ៉ង់ក៏នឹងពិបាកហូបកម្ពុជាដែរព្រោះក្រមការដឹកនាំរបស់លោកហុងដាកម្ពុជាពេលនេះមិនមែនកម្ពុជាដែលរបូតគ្រាប់បាល់ច្រើនដូចមុនទេខណៈដែលក្រុមអ៊ីរ៉ង់នេះក៏គូប្រៃបានត្រៀមជាស្រេចហើយដែរសម្រាប់បង្កភាពភ័យផ្អើល នឹងបង្កើតជាការប្រកួតល្អមើលមួយខាងក្រោមនេះគឺជាហេតុផលមួយចំនួនដែលនឹងធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងក្នុងជំនុំខាងលើទី ដោយឡែកនៅឆ្នាំ 2019 ពេលប៉ះក្រុមកម្ពុជានេះគឺជាឆ្នាំថ្មីមួយដែលប្រទេសនេះបានអនុញ្ញាតឲ្យស្ត្រីចូលមើលបាល់សម្បុត្រសម្រាប់ស្ត្រីជាង 3000 សម្បុត្រដាក់លក់ភ្លាមត្រឹមប៉ុន្មាននាទីប៉ុណ្ណោះលក់អស់ភ្លាមតែម្ដងទី 2 ទម្រង់លេងរបស់កម្ពុជាបច្ចុប្បន្នក្នុងរយៈពេល 1 ឆ្នាំចុងក្រោយការដឹកនាំរបស់លោកកៃសាគីហុងដានិងលោកហ្វីលិចដាម៉ាស់គឺធ្វើបានល្អ បាទទោះជាបារាជ័យក៏ល្អមើលនឹងមានសាច់បាល់ច្រើនដែរមិនថាប៉ះក្រុមខ្លាំងកម្រិតណានោះទេគ្រូបង្វឹកកម្ពុជាតែងតែលើកទឹកចិត្តឲ្យកីឡាករឲ្យលេងតាមការហ្វឹកហាត់និងកុំខ្លាចដៃគូឲ្យសោះព្រោះឲ្យតែចូលទីលានមិនភ័យលេងតាមអ្វីដែលជាយុទ្ធសាស្ត្រនោះនឹងល្អមើលជាជាមិនខានហ្នឹងហើយពុកម៉ែបងប្អូន និងទី 3 ក្រុមកម្រិតកំពូលនេះជាប្រកួតទី 1 ដែលហុងដាដឹកនាំក្រុមតុលក្រុមខ្លាំងកម្រិតពិភពលោកដោយអ៊ីរ៉ង់នេះ រមិនបានទេណានៅលើពិភពលោកមកដឹកនាំក្រុមជម្រើសជាតិអន្តរប្រទេសគឺមានតែមួយនឹងទេ អញ្ចឹងតកតងទៅនឹងសាច់រឿងទាំងអស់នេះគឺសុទ្ធសឹងតែជាសាច់រឿងកក្រើកពិភពលោកពេលដែលកម្ពុជាប៉ះជាមួយអ៊ីរ៉ង់អញ្ចឹងយើងងាកទៅអ៊ីរ៉ង់គិតគូររឿងធំបំផុតពេលប៉ះកម្ពុជាដោយតទៅគ្រូអ៊ីរ៉ង់ដាក់គោលដៅពេលប៉ះកម្ពុជាព្រមមានបំណងសំខាន់មួយលោក Mack Wilmout គ្រូបង្វឹកក្រុមជម្រើសជាតិអ៊ីរ៉ង់បានបញ្ជាក់ការយកឈ្នះកម្ពុជា គឺជាគោលបំណងរបស់លោកហើយនឹងជ្រើសរើសប្រព័ន្ធប្រយុទ្ធយកមកលេងគ្រូអេរ៉ង់ប៉ះគោព្រៃកម្ពុជារាត្រីនេះនៅក្នុងទឹកដីរបស់ខ្លួនឯងដែលជាការប្រកួតទី2របស់ខ្លួនមុនការប្រកួតមកដល់លោក Max Wilmut និយាយថាគោលបំណងរបស់ពួកយើងយកឈ្នះប្រកួតដំបូងក្នុងផ្ទះជ័យជំនះពិតជាសំខាន់សម្រាប់ពួកយើងហើយពួកយើងនឹងលេងប្រព័ន្ធប្រយុទ្ធជាមួយកម្ពុជាក្នុងប្រកួតជាមួយហុងកុងយើងមានបាល់លេងនិងបង្កើនឱកាសរកគ្រាប់បាល់ច្រើនក្នុងពូល C អេរ៉ង់កំពុងឈរលេខ2ទើបតែលេងបានមួយប្រកួតទេឯកម្ពុជាលេខ4មហិច្ឆតារបស់ Max Wilmut ចង់ជួយអេរ៉ង់បញ្ចប់វគ្គជម្រុះនេះឲ្យឈរជាក្រុមកំពូលតារាងលោកបញ្ជាក់ថាមិនចូលចិត្តលេងប្រព័ន្ធការពារឡើយក្រុមទាំងពីរនឹងត្រូវជួបតទល់គ្នាម៉ោង 8:30 នាទីរាត្រីនេះជាម៉ោងនៅកម្ពុជាអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចតាមដានឲ្យបានច្រើនកកហើយមានការផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CTN អញ្ចឹងគោលបំណងធំគេពេលប៉ះកម្ពុជាគឺចង់បំបាក់កម្ពុជាមកខ្ញុំឆ្ងល់ថាគ្រូបង្វឹកនឹងគឺមនុស្សមែនទេបាទអញ្ចឹងត្រង់ណាតែបើសិនជាឈ្នះកម្ពុជាយើងវាអត់មានអីខុសផ្លែកទេណាកម្ពុជាអាចទទួលយកបានទោះជាចាញ់ក៏ដោយក៏ប៉ុន្តែប៉ះតាស្មើឬក៏ចាញ់កម្ពុជារឹងនឹងយកមុខទៅទុកឯណាទេណាដោយគ្រូបង្វឹកវៀតណាមអញ្ចឹងគាត់អត់តតបាល់ចាញ់កម្ពុជាដាក់ច្បាប់លាឈប់ហ្មងលាឡើងពីតំណែងគ្រូបង្វឹកហ្មងអាហ្នឹងរឿងអីរឿងមើងងាយគេមុនការប្រកួតហ្នឹងហ្មងខ្ញុំនិយាយត្រង់ហ្មងមកកម្ពុជាចាញ់រង2-0ក៏ខ្ញុំនៅតែសប្បាយចិត្តណាចាញ់3-0ក៏នៅតែសប្បាយចិត្តណាប៉ះក្រុងខ្លាំងលំដាប់លេខ1នៅអាស៊ីយើងចាញ់គ្រាប់បាល់តិចរឿងអីយើងមិនចំណេញបើគេលេខ23ហើយយើងលេខ100ជាងណាក្នុងចំណោម100ជាងប្រទេសយើងលេខ100ជាងដែរណា200ប្រទេសហ្នឹងគឺឃើញថាវាខុសគ្នាឆ្ងាយអញ្ចឹងបើសិនជាចាញ់គេក៏វាគ្មានអីទៅខូចខាតកម្ពុជាដែរសម្រាប់ការប្រកួតហ្នឹងហើយតាក់ទងទៅនឹងចំណាប់អារម្មណ៍របស់លោក Felix Damas វិញ Felix Damas បង្ហាញទឹកចិត្តកម្ពុជាមិនខ្លាចរងឡើយទោះជាក្រុមខ្លាំងមួយនៅអាស៊ីគេជាក្រុមខ្លាំងដ៏កំពូលនៅអាស៊ីគ្រូរបស់ជំរឿនជាតិកម្ពុជា Felix Damas បានបង្ហាញការតាំងចិត្តកម្ពុជានឹងលេងជាមួយអេរ៉ង់ដោយគ្មានការភ័យខ្លាចក្នុងការប្រកួតជម្រុះ World Cup កាតា2022នារាត្រីនេះក្រុមទាំងពីរត្រូវប៉ះគ្នាក្នុងកីឡាដ្ឋាន Azadi Stadium នាទីក្រុង Terang វេលាម៉ោង 8:30 នាទីយប់ម៉ោងនៅកម្ពុជាឆ្លងកាត់ពីការប្រកួតកន្លងទៅកម្ពុជាមានតែមួយពិន្ទុគត់គណៈអេរ៉ង់ឈ្នះហុងកុងសម្រាប់ប្រកួតទី1របស់ពួកគេមុនការប្រកួតមកដល់គ្រូជំរឿនជាតិកម្ពុជាបានបញ្ជាក់ថាក្រុមមិនមានការភ័យខ្លាចចំពោះការលេងតទល់នឹងកីឡាករអេរ៉ង់នោះឡើយវានឹងក្លាយជាឱកាសល្អសម្រាប់ពួកយើងដើម្បីធ្វើតេស្តពីសមត្ថភាពរបស់ពួកយើងព្រោះពួកយើងនឹងលេងទល់ក្រុមល្អជាងគេមួយនៅក្នុងប្រទេសនៅក្នុងអាទ្វីបអាស៊ីខ្ញុំសង្ឃឹមថាពួកយើងនឹងអាចឈានទៅមួយជំហានទៀតជាមួយគម្រោងរបស់ពួកយើងដើម្បីពង្រឹងបាល់ទាត់របស់កម្ពុជានេះគឺជាសម្ដីរបស់លោក Felix Damas តាមការចុះផ្សាយរបស់សារព័ត៌មានអ៊ីរ៉ង់ Terang Atham វ៉ាវបរិសញ្ជាតិអាសង់ទីនវ័យ31ឆ្នាំបន្ថែមទៀតថាអ៊ីរ៉ង់គឺជាក្រុមខ្លាំងប៉ុន្តែមនោគមវិជ្ជាបាល់ទាត់របស់កម្ពុជាគឺច្បាស់ក្រុមទាំងមូលនឹងខិតខំប្រឹងប្រែងលេងឲ្យល្អទល់គ្រប់ក្រុមទាំងអស់នេះគឺជារឿងដែលសំខាន់បំផុតអញ្ចឹងសតតែមានការអះអាងហើយលោក Felix Damas ថាអះអាងឲ្យកម្ពុជាលេងឲ្យល្អពេលទៅប៉ះជាមួយអេរ៉ង់ណែរក្សាទម្រង់លេងបានប្រហែលប៉ះបារ៉ែនបានហើយកម្ពុជាណាមានបុកទៅបុកមកហ្នឹងឯងបាល់បារ៉ែនឈ្នះកម្ពុជាហ្នឹងឈ្នះបាល់ហេងស៊យទេឈ្នះបាល់ហេងស៊យទេអញ្ចឹងបើសិនជាប៉ះគ្នាមែនតើបានដឹងណាអញ្ចឹងខ្ញុំគ្មានអ្វីទេក្រៅពីការចាំតាមដានល្ងាចនេះទាំងអស់គ្នាហើយខ្ញុំក៏នឹងតាមរកកាត់យកវីដេអូ highlight គ្រាប់បាល់របស់អេរ៉ង់ជាមួយកម្ពុជាល្ងាចនេះហើយកុំភ្លេចចូលរួមគាំទ្រ CTN Sport ក៏ដូចជា MSO ដែលនឹងមានការ live នៅលើ Facebook ដោយផ្សាយផ្ដាច់មុខដោយ CTN Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Thà nhóm bát nâng bằng ca chi chừng này là mối tiết chúng mua tha sport khai ấy nâng miên thâu po ở miên cây la bào toàn nâng bờ đá chấm bọc nia tay chừng này bờ đá khai ấy cứ lên vừa po mình cái la hay cứ nỉ dây tay bờ đá thì trong bộ máy bóng bóng chỉ trong cái bờ đá khai ấy đừng có côn máy bờ đá so màn cài group nâng chấm đẹp lia bạn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.